ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចា៎ដែលមានចំណងជើងថាមិនមែនក្រោយឃើញប្តីប្រពន្ធសុខសុភាខលរកគ្នាវិញនោះស្រាប់តែកែវច័ន្ទនិមលបោះសម្ដីបែបនេះថាចាក់ក្រោយពីបានប្រកាសលែងលះនិងបានធ្វើដំណើរត្រឡប់មកខ្មែរបានប៉ុន្មាន7 ខែកន្លងទៅនេះថ្មីថ្មីលើបណ្ដាញសង្គមរបស់អតីតតារាសម្ដែងសុខសុភាត្រូវបានមហាជនហាក់ចាប់អារម្មណ៍ជាខ្លាំងក្រោយពីបានឃើញលោកទំលាយជាសាធារណៈយ៉ាងច្បាស់ច្បាស់ឲ្យដឹងថាលោកនិងភរិយាបានផ្សះផ្សាត្រូវរកគ្នាវិញហើយដោយឡែកលោកសុខសុភាបានបង្ហោះរូបភាពខលវីដេអូជាមួយភរិយា ព្រមទាំងពលពាកហៅប្រពន្ធប្រពន្ធយ៉ាងផ្អែមល្ហែមបែបនេះថាខលវីដេអូជាមួយប្រពន្ធខ្លះកុំឲ្យភ្លេចមុខប្រពន្ធខ្ញុំពេលប្តីខលនិយាយម្ដងម្ដងបាត់មាត់មិនចិត្តទេឃើញបែបនេះភ្លាមទាំងមហាជនអ្នកតាមដានលើបណ្ដាញសង្គមជាពិសេសអ្នកគាំទ្រនិងមិត្តសិល្បៈជាច្រើនដួង ក៏បានបង្ហាញអារម្មណ៍រំភើបជំនួសអ្នកទាំងពីរនិងជូនពរឲ្យអ្នកទាំងពីរកាន់តែស្រឡាញ់គ្នានិងទទួលបានសុភមង្គលក្នុងគ្រួសារផងដែរយ៉ាងណាមិញគេក៏បានឃើញពិធីការនេះល្បីឈ្មោះអ្នកនាងកែវច័ន្ទនិមលដែលក្នុងនាមជាមិត្តស្និទ្ធស្នាលក្នុងសិល្បៈម្នាក់របស់អតីតតារាប្រុសរូបនេះ ក៏បានធ្វើការបញ្ចេញមតិបង្ហាញពីអារម្មណ៍រំភើបក្រោយពីឃើញជីវិតប្តីប្រពន្ធមួយគូនេះមានភាពផ្អែមល្ហែមនិងគ្នាបែបនេះវិញបន្ទាប់ពីលេចលឺរឿងរ៉ាវរកម្មរកោះនិងគ្នានោះដោយអ្នកនាងកែវច័ន្ទនិមលបាននិយាយបែបនេះថាសូសវិតបងចង់ឃើញបងបែបនេះរហូត ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា